អ្នកកម្ពុជាគ្រប់គ្រងលបែងពាណិជ្ជកម្មកម្ពុជាបានខាត់ខ្លួនមនុស្ស83នាក់នៅក្នុងនោះមានជនជាតិចិន11នាក់និងវៀតណាម4នាក់នៅក្នុងប្រតិបត្តិការបងក្រាបអាជីវកម្មលបែងស៊ីសងខុសច្បាប់ជាលក្ខណៈកសនូចរុកក្រោមស្លាកឈ្មោះការកំសាតក្រោនប្រតិបត្តិការនោះធ្វើឡើងចាប់ពីថ្ងៃទី31តុល្លាដល់ថ្ងៃទី1វិច្ឆិកា តាមសេចក្តីប្រកាសព័ត៌មាននៅថ្ងៃទី2ខែកកាកន្លងទៅការិយាល័យកំសាន្តក្រោនដដែលមានទីតាំងនៅខណ្ឌចំការមូនរិទ្ធានីភ្នំពេញត្រូវបានសមត្ថកិច្ចចោះឆែឆេរបង្ក្រាបនិងដライបានរកឃើញផ្ោះតាងរមៀនຕົកលបែងនិងម៉ាស៊ីនលបែងគ្រប់ប្រភេទនិងប្រាក់មួយចំនួនផងដែរការិយាល័យកំសាន្តក្រោនដត្រូវបានសម្អាតឲ្យបាត់ទ្វានិងដោយរងចាំសេចក្តីសម្អាតជាថ្មីរបស់ដំណាងអាយកាគូចម្រាបជួនថាកម្ពុជាកំពុងចាប់រឹតបន្តឹងការគ្រប់គ្រងលបែងពលិកកម្មឡើងវិញនៅក្នុងខណៈ តែជោគបោកតាមអនឡាញកំពុងក៏ក្រើកឡើងជាថ្មីក្រោមអាជីវកម្មលបែងកាស ின ូតាមបណ្ដាខេត្តមួយចំនួននេះបើតាមរបាយការណ៍អង្គការក្រៅស្រុកនិងការចុះផ្សាយរបស់កាសែតបរទេស